ស្លាប់ដោយហេតុ4ប្រគុណម្ចាស់ស្រឡាញ់ហេតុមួយណាចាំរើសយកទៅខ្ញុំកណាអត់យកទាំងអស់ទី1ស្លាប់ដោយសារអស់អាយុគេហៅអាយុខយមរណៈទី2ស្លាប់ដោយសារអស់បុណ្យគេហៅថាកម្មខយមរណៈទី3ឧបយខយមរណៈស្លាប់ដោយអស់ទាំងអាយុទាំងបុណ្យឯទី4ស្លាប់ដោយឧបច្ឆេតកកម្មមុនីគឺកម្មពៀចូលមកកាត់ផ្ដាច់បានធ្វើឲ្យមនុស្សយើងស្លាប់ដោយហេតុ4យ៉ាងហ្នឹងប្រគុណម្ចាស់ស្រឡាញ់មួយណាយកមួយហ្នឹងទៅខ្ញុំកណាអត់យកទាំងអស់សូមជ្រាបចេះណាបើវាស្លាប់ចេះឲ្យគេស្រឡាញ់មួយណាក៏យកមួយទៅដល់តែខ្លួនឯងអត់យកទេយកជួយពិចារណាមើលអរគុណដល់លោកទេរ៉ាចុះបនចម្រើនប្រជុំតែគេធ្វើមានប្រមាណរបៀបទៅដែរឬក៏ប្រមាណយ៉ាងដែរសូមវិសាចនី3របៀបឬ3យ៉ាងសូមជ្រាប3របៀប3យ៉ាង1មានឈ្មោះអ្វី2មានឈ្មោះអ្វី3មានឈ្មោះអ្វី1មានឈ្មោះថាអនុបទានកិច្ចឬអនុបទានកម្ម2មានឈ្មោះថាអាយុវឌ្ឍនកិច្ចឬអាយុវឌ្ឍនកម្ម3មានឈ្មោះថាជីវិតមហកិច្ចឬជីវិតមហកម្មណាអង្គម្ចាស់សូមជ្រាបជ្រាបបាទសុទ្ធបល័យសុទ្ធហើយមិនតែជ្រាបយ៉ាងម៉េចចុះអនុបទានកិច្ចអនុបទានកម្មជាទី1នេះមានន័យដូចយ៉ាងដែរសូមពិសាចនីញោមញាតិហើយបើយើងនិយាយពីការប្រៀបធៀបដើមឈើមួយដើមដែលយើងដាំហើយឲ្យមានអាយុវែងឆ្ងាយតទៅមុខវាត្រូវមានហេតុ3ទី1មកពីពូជដើមឈើនឹងជាមួយនឹងដីពូជនឹងពូជរស់នៅបានល្អហើយដីនឹងដីវាដោះកើតអញ្ចឹងបានមួយណាប៉ុន្តែទី2វាត្រូវការថែទាំមានទឹកមានជីអីចឹងឲ្យវាទៅឯទី3ប្រយ័ត្នគេមកកាប់ប្រយ័ត្នកបីមកស៊ីគោមកស៊ីកបីមកវត្តឬក៏មានក្រាមានសត្វល្អិតអីមកបំផ្លាញអញ្ចឹងយើងត្រូវកម្ចាត់សត្រូវដែលមកប៉ះពាល់ដើមឈើនឹងរស់បានអាយុវែងហើយនៃប្រៀបធៀបនេះដូចគ្នានឹងជីវិតមនុស្សយើងក្នុងសម័យកាលនៃសាសនាសម័យសពថ្ងៃមនុស្សអាចមានអាយុ100ទាំងអស់គ្នាណាញោមមនុស្សអាចរស់នៅជុំវិញ100គឺសម័យហ្នឹងយើងរកឃើញនៅប្រទេសជប៉ុននៅ Hiroshima Nagasaki អីឃើញមនុស្សមានអាយុលើសពី100គឺ120 130យ៉ាងច្រើនវាត្រូវនឹងសម័យកាលសាសនាថាសម័យនេះមនុស្សរស់នៅបានជុំវិញ100ប៉ុន្តែអ្នកដែលនៅដល់100បានគឺវាត្រូវមានហេតុផលគ្រប់គ្រាន់ដូចលើកឡើងមិញអញ្ចឹងបើមានអ្វីមកបំផ្លាញជីវិតក៏មិនដល់100បើអត់មានជីអត់មានទឹកក៏មិនដល់100បើពូជហើយនឹងដីនឹងមិនអំណោយផលក៏មិនដល់100ទៀតដូចគ្នាការដែលរស់នៅបានអង្គ3ដូចដើមឈើបាញ់មិញហ្នឹងនៃទី1គឺថាពូជនឹងដីគឺបុណ្យកុសលរបស់ញោមពីមុនមកដែលជំរុញឲ្យញោមកើតមកមានសុខភាពល្អហើយជាពូជអាយុវែងគឺញោមមានសិលញោមមានធម៌ពីដើមទីមករហូតមកដល់កើតមកជាតិហ្នឹងហើយញោមធ្វើអំពើល្អទៀតនេះមួយអត្តនេះគេហៅថាពូជឯទី2ឲ្យយើងថែទាំស្រោចទឹកដាក់ជីគឺយើងបប្រតិបត្តិថែទាំជីវិតយើងតាំងពីផ្គត់ផ្គង់ចំណីអាហារឲ្យសមរម្យពិនិត្យសុខភាពហាត់ប្រាណអីទៅដូចថាគេហៅថាហេតុនាំឲ្យជីវិតរស់វាមាន5ណាអាយុវែងមួយហៅថាសបាយការីធ្វើខ្លួនឲ្យសបាយ2សបាយយេម៉ាត់តាំងជាងងារទេឲ្យដឹងប្រមាណក្នុងការសបាយ3បរិណតភោជីប្រយ័ត្នចំណីអាហារដល់ខ្លួនចំណីខ្លះវាទាស់ចំណីខ្លះវាជាតិស្ករជាតិខ្លាញ់ដូចពេទ្យគេថាតិចខ្លាញ់តិចអំបិលតិចស្កររស់បានយូរណាញោមចឹងប្រយ័ត្នជាតិពុលជាតិអីប៉ះពាល់សុខភាពឯទី4គេហៅថាកាលចារីជាអ្នកស្គាល់កាលគឺដូរអរិយាបថដេកដើរឈរអង្គុយបានក្បួនពេទ្យគេរកឃើញគេឲ្យហាត់ប្រាណដើម្បីបញ្ចេញជាតិពុលកុំឲ្យឡើងកូលេស្តេរ៉ុលនិងឡើងកាឡូរីរួចម្យ៉ាងទៀតហាត់ប្រាណទៅសរីរៈវិញ្ញាណរបស់យើងវាមានចលនាវាប្រឹងធ្វើការវានឹងទទួលផលអំណោយទទួលយកនៅអាហារដែលយើងបរិភោគចូលទៅវាមានដំណើរការញោមសាក់សម្រានរហូតកុំដើរមួយខែដើរលេងរួចឡើងគឺជើងយើងលែងដំណើរការដោយអ្នកពិការភ្នែកអ្នកពិការដៃគឺបកែជើងអ្នកពិការជើងគឺបកែដៃមកពីសរីរៈវិញ្ញាណណាយើងប្រើវាដំណើរការហ្នឹងហើយចឹងបានគេថាហាត់ប្រាណឯទី4គេហៅថាព្រហ្មចារីតទៅនឹងមានធម៌មានសិលនៅខ្លួនផងដែរបានធ្វើឲ្យមនុស្សហ្នឹងរស់នៅបានអាយុវែងនេះការប្រព្រឹត្តរាល់ថ្ងៃឯអាការប្រព្រឹត្តរាល់ថ្ងៃនេះមានន័យថាដូចយើងស្រោចទឹកយើងដាក់ជីថែទាំហើយ
ប៉ុន្តែខ្លាចគេមកកាប់ខ្លាចគេមកកាត់ខ្លាចក្រាមកស៊ីខ្លាចសัตว์មកបំផ្លាញបានគេត្រូវរកវិធីទប់ទល់អានឹងមានន័យថាយើងនឹងមានពៀស្លាប់ដោយសារកម្មពៀមានកម្មពៀអមនុស្សខ្មោចព្រាយណាមកធ្វើបាបជីវិតយើងម្ល៉េះហើយយើងត្រូវរកវិធីរំដោះគ្រោះកម្មពៀនោះចេញដោយការពិធីធ្វើបុណ្យចម្រើនបច្ចុប្បន្ននឹងអញ្ចឹងសរុបទៅ3ដូចគ្នាឥឡូវលើកទី1យកមកសម្ដែងមុនទី1ដែលលោកថាអនុប្រទានកិច្ចអនុប្រទានកម្មហេតុអីបានជាមនុស្សយើងនឹងឯងរស់នៅបានយូរបានវែងនេះញោមអាត្មាមិនថាបង្អាប់ញោមអីទេសូមអធិស្ឋានហើយក៏មិនចំណែននិន្ទាឈ្នានេះផ្ដន់ទាផ្ដាសាអីជាមួយញោមមែនណាញោមណាសូមអនុគ្រោះណាអាត្មាមើលមុខញោមយាយទៅដូចជាចាស់ជាងអាត្មាទាំងអស់សិតតែអាយុច្រើនណាមើលទៅមុខខ្លះនោះកើតតាំងពីសម័យបារាំងមុខខ្លះហ្នឹងមិនស្រួលកើតតាំងពីសម័យកថាថនហើយញោមខ្លះកើតពីសម័យលន់ណុលកើតពីសម័យសម្ដេចតាកើតពីសម័យកថាថនឈុំកថាថនញញអីនោះស្មាទោសទៅចុះញោមគេស្លាប់លន់ហ្នឹងក៏ញោមមិនព្រមស្លាប់គេសម័យបារាំងឮតែរែកទឹកថ្នោតបងពុនរាជការសម័យក្របផ្លោងឮតែវិរុទ្ធក្របហើយមក3ឆ្នាំ8ខែ20ថ្ងៃគេបង្អត់បាយឲ្យទៅលើកបន្លាយជីកទំនប់ទប់ស្ទឹងទប់បឹងទលេទៅទប់ទំនប់កុហតទប់ទំនប់កពីងពួយអីអ្នកខ្លះទៅជីកលាអាងប្រពាំងថ្មអីហើយគេស្លាប់ឲ្យលន់ហើយឯងអត់ស្លាប់ទៀតហូបបបងគេអង្គមកកំប៉ុងទឹកមកផ្ទះគេស្លាប់ឲ្យលន់ឯងចេះទៅរស់ហើយដល់តែចេញផុតពីនឹងមកញោមមកអាសន្នទៅរោគមកប្រមូលប្រមាណទឹកដែលមានដបទឹកសុទ្ធអីចេះបើមានដបហ្នឹងទៅដើមគ្នាយកសបកទៅដាក់ទឹកជាមួយអាទៅវាស្រែទឹកឯណាក៏ផឹកដែរញោមហើយបេះតែបន្លែជុំវិញធ្លុកកបីដេកជ្រូកដេកហ្នឹងយកមកធ្វើបន្លែធ្លោចេះតែហូបចេះទៅរស់ហើយគ្មានឃើញពីណាកើតមហារាជកាពះពវៀនបេះដូងអីទេហើយមកអាថ្មីនេះកូវីដ19គេមកប្រមូលឲ្យគេក្មេងៗជាងយើងមកគេទៅអស់រាប់លានអ្នកហើយឯងនៅតែមិនព្រមទៅទៀតហើយមិនក៏រស់បានយូរម្លេះញោមមកពីអីប៉ុនណោះឆ្លើយដោយខ្លីថាមកពីប៉ុនបានសួរថាប៉ុននឹងប៉ុនអីនឹងហើយគឺប៉ុនចម្រើនបច្ចុប្បន្នដែលញោមបានធ្វើរួចហើយគេហៅថាអនុប្រទានកិច្ចអនុប្រទានកម្មបើនិយាយពីមនុស្សទូទៅមកពីញោមធ្លាប់ជួយគេពីមុនឃើញគេអត់បាយញោមជួយគេឃើញគេបាក់តបឃើញគេភៀសខ្លួនភៀសសឹកដោយសារសង្គ្រាមអត់បាយញោមជួយឲ្យគេបាយគេហូបឃើញគេលងទឹកឃើញគេធ្លាក់អណ្ដៅជួយស្រង់គេជួយជីវិតគេឃើញគេឈឺខ្យល់កខ្យល់ចាប់ជួយកោះខ្យល់ជួយរកពេទ្យរកមកជួយព្យាបាលគេមនុស្សដែលចេះជួយគេនឹងដល់យើងមានស្រុកភ័យអាសន្នសង្គ្រាមចម្បាំងរាំងជលស្រាប់តែមានគេមកជួយយើងដែរ